យើងមានកម្មវិធីដែលទៅជាមួយនឹងការដំណំទៅការជ្រើសរើសជំនាញសិក្សាបន្តពីចប់ទី12ការឲ្យមានការខាងយើងខាងទៅ4ឆ្នាំពី7ខែ1ឆ្នាំការមកតម្រង់ទិសនេះគឺជាទុនមួយសម្រាប់សិស្សានុសិស្សដែលមិនទាន់មានគោលដៅច្បាស់លាស់បើយើងប្រឡងទី12ធ្លាក់ក៏យើងអាចមានសិទ្ធិទៅប្រឡងចូលទៅ CCTI ពេលដែលយើងបញ្ចប់ការសិក្សានៅទីនោះខាងសាលានឹងជួយស្វែងរកការងារឲ្យយើងធ្វើការមកតម្រង់ទិសនេះគឺជាទុនមួយដ៏សំខាន់សម្រាប់បងអូនទី12ក្រោយពីបញ្ចប់បាក់ឌុបទៅគាត់នឹងអាចចាប់យកអ្វីដែលគាត់នឹងសម្រេចចិត្តនៅពេលអនាគតឲ្យចំទិសដៅរបស់គាត់សម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលពួកបងនិងក្រុមការងារបានមកផ្សព្វផ្សាយនិងប្រាប់ពីអត្ថប្រយោជន៍នៃការទទួលបានអាហារូបករណ៍ហ្នឹងគឺមានសារៈប្រយោជន៍សម្រាប់ទៅបាក់ឌុបនៅពេលដែលយើងប្រឡងធ្លាក់ឬក៏ប្រឡងជាប់ក៏ដោយក៏យើងទទួលបានអាហារូបករណ៍100%ដែរចាសម្រាប់ខ្ញុំមានពាក្យពេចន៍ផ្ដាំផ្ញើទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាហើយនឹងបងប្អូនដែលកំពុងសិក្សារៀនសូត្រហ្នឹងគឺខិតខំសិក្សារៀនសូត្របន្តទៀតហើយអីដែលសំខាន់នោះគឺខំមើលមេរៀនបន្តទៀតដើម្បីប្រឡងជាប់និងទទួលបាននិទេសល្អដើម្បីទទួលបានអាហារូបករណ៍ 100% free ពីវិទ្យាស្ថាន CGTI បាទជំរាបសួរខ្ញុំបាទឈ្មោះម៉ែនសុផាតជានាយកវិទ្យាល័យតបមានជ័យចំពោះជាចំណាប់អារម្មណ៍របស់ខ្ញុំខាងវិទ្យាស្ថាន CGTI នេះមកប្រឡងបានន័យថាជ្រើសរើសបងប្អូនដែលជាសិស្សថ្នាក់ទី12សម្រាប់ទទួលអាហារូបករណ៍នៅវិទ្យាស្ថាននេះថាជារឿងមួយដែលល្អបំផុតសម្រាប់ជួយដល់បងប្អូនដែលមានជីវភាពខ្វះខាតដែលថាមិនមានលទ្ធភាពទៅរៀនបន្តនៅសាកលឬក៏វិទ្យាស្ថានផ្សេងហើយបានវិទ្យាស្ថាននេះរៀបចំកម្មវិធីនេះឡើងឃើញថាគឺជាការងារល្អដើម្បីរួមចំណែកក្នុងការបើថាបង្កើតមូលធនមនុស្សបាទនៅក្នុងសហគមន៍របស់វិទ្យាល័យតបមានជ័យរបស់យើងនេះឲ្យថាឲ្យវាមានការសកម្មភាពប្រសើរឡើងសម្រាប់បងប្អូនអាចទៅបម្រើការងារនៅកន្លែងផ្សេងទទួលបានការជោគជ័យបាទជំរាបសួរខ្ញុំបាទឈ្មោះផនសិលិខ្ញុំមកពីសាលាវិទ្យាល័យតបមានជ័យរៀនថ្នាក់ទី12សេខ្ញុំបានមានអារម្មណ៍សប្បាយហើយរំភើបខ្លាំងមែនទែនហើយដែលបានសាលា GTI ចុះមកផ្ដល់អាហារូបករណ៍ហើយក៏ដូចជាការប្រឡងចែងយកអាហារូបករណ៍ផងដែរការប្រឡងនេះជួយជាចំណេះដឹងក៏ដូចជាការសរសេរខំវឹកហាត់ខ្លួនឯងសរសេរឲ្យលឿនសម្រាប់ខ្ញុំគឺខ្ញុំចង់ឲ្យវាមានការប្រឡងទៀតដោយសារអីយើងទទួលបានចំណេះដឹងផ្សេងៗដែលយើងអាចធ្លាប់មានឬក៏បទពិសោធន៍ជាច្រើនសម្រាប់ខ្ញុំផ្ទាល់ផងដែរប្រសិនបើខ្ញុំប្រឡងជាប់ខ្ញុំនឹងទទួលបាននៅទីកន្លែងស្នាក់នៅផ្ដល់នៅអាហារសម្រន់ថ្ងៃត្រង់ផ្ដល់នៅការបំពន់ថ្នាក់កុំព្យូទ័រនិងភាសាអង់គ្លេសជាដើមពេលដែលយើងបញ្ចប់ការសិក្សានៅទីនោះខាងសាលានឹងជួយស្វែងរកការងារឲ្យយើងធ្វើហើយទទួលបានប្រាក់ខែជាមធ្យម$280ឡើងទៅការប្រឡងបាញ់មិញខ្ញុំបានជ្រើសរើសជំនាញការរចនាម៉ូដសម្លៀកបំពាក់និងការអភិវឌ្ឍផលិតផលសម្រាប់ខ្ញុំមានទំនុកចិត្តរហូតដល់ 90% ពីព្រោះក្នុងវិញ្ញាសាដែលខ្ញុំបានធ្វើមកខ្ញុំធ្វើបានច្រើនគួរសមដែរមូលហេតុដែលធ្វើខ្ញុំដាក់នៅអាហារូបករណ៍នៅ CGTI ពីព្រោះខ្ញុំយល់ឃើញថា CGTI ពេលរៀនចប់នឹងទទួលបាននៅឱកាសការងារល្អៗនៅទទួលបានប្រាក់ខែល្អហើយអាចនឹងយកបទពិសោធន៍ទាំងអស់ហ្នឹងទៅអនុវត្តគេការងារទៅចំទិសដៅសម្រាប់ខ្ញុំជូនពរឲ្យខ្លួនឯងក៏ដូចជាអ្នកទាំងអស់គ្នាប្រឡង CGTI នេះទទួលបាននៅអាហារូបករណ៍ជាប់ទាំងអស់គ្នាហើយនឹងប្រឡងថ្ងៃទី10សីហានេះទទួលបាននៅលទ្ធផលដែលខ្លួនឯងចង់បាននិងជួយអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនការប្រឡងយកចំណេះដឹងនេះឃើញថាធ្វើឲ្យគាត់នឹងមានបទពិសោធន៍បាទបទពិសោធន៍នៅក្នុងការប្រឡងសញ្ញាបត្រនៅពេលខាងមុខនេះអានេះជារឿងមួយល្អហើយក៏សូមថ្លែងអំណរគុណចំពោះបាទជាឋានតែងតែផ្ដល់ឱកាសដល់វិទ្យាល័យយើងខ្ញុំជាពិសេសបងប្អូនថ្នាក់ទី12ឲ្យគាត់មានការងារធ្វើបាទអ្នកខ្លះគាត់ខ្វះថវិកាសម្រាប់បន្តការសិក្សានៅមហាវិទ្យាល័យអញ្ចឹងជាអាចបានរៀបចំកម្មវិធីនេះបណ្ដុះបាទបច្ចេកទេសជំនាញដល់ពួកគាត់ជារឿងមួយល្អបំផុតបាទហើយខ្ញុំក៏សូមលើកទឹកចិត្ត
ឲ្យពួកគាត់ប្រឹងប្រែងបន្តទៀតបាទហើយបើនេះជាបទពិសោធន៍នៃការប្រឡងហើយគាត់នឹងប្រឡងសញ្ញាបត្រនៅថ្ងៃ10ខាងមុខនេះបាទ10ខាងមុខនេះនឹងទទួលបានជោគជ័យបាទសូមអរគុណ